ទស្សនិកជនជាទីមេត្រីអាញាធរចិនបានអះអាងថាចិនបានជម្លៀសប្រជាជនជាង1លាននាក់ទៅកាន់ទីកន្លែងមានសុវត្ថិភាពចំពោះមុខព្យុះទីហ្វុងទី9ប្រចាំឆ្នាំ2019ព្យុះទីហ្វុងលេគីម៉ាកំពុងតែបង្កខ្យល់បោកបក់យ៉ាងសន្ធំលាយឡំនឹងទឹកភ្លៀងយ៉ាងគំហុកដែលបង្កទៅជាគ្រោះរអិលបាក់ដីនៅក្នុងតំបន់ជាប់សមុទ្រភាគខាងកើតប្រទេសប្រជាជនចិនប្រមាណជាង1លាននាក់រស់នៅក្នុងទីក្រុងវិនឌីងស្ថិតក្នុងខេត្តជីជៀងនិងទីក្រុងសៀងហៃត្រូវបានអាជ្ញាធរជម្លៀសទៅរកកន្លែងមានសុវត្ថិភាពដោយសារតែព្យុះទីហ្វុងលេគីម៉ាកំពុងតែបង្កខ្យល់បោកបក់យ៉ាងខ្លាំងសន្ធប់លីឡំនឹងភ្លៀងធ្លាក់យ៉ាងគំហុកដែលបានបង្កទៅជាគ្រោះរអិលបាក់ដីនៅក្នុងតំបន់ជាប់សមុទ្រភាគខាងកើតប្រទេសនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនាព្រឹកថ្ងៃសៅរ៍ទី10ខែសីហាឆ្នាំ2019អាជ្ញាធរចិនបានអះអាងថាព្យុះទីហ្វុងលេគីម៉ាបានបង្កជាខ្យល់បោកបក់ក្នុងល្បឿន187គីឡូម៉ែត្រក្នុង1ម៉ោងហើយវាជាព្យុះទីហ្វុងទី9ហើយដែលបានបោកបក់មកលើទឹកដីចិននៅក្នុងអំឡុងឆ្នាំ2019នេះតែម្ដងសម្រាប់បណ្ដាខេត្តដែលបាននឹងកំពុងទទួលរងគ្រោះដោយសារព្យុះនេះមានដូចជាអានហ៊ុយហ្វូជៀនជាងស៊ូនិងជីជាងដែលសុទ្ធសឹងជាខេត្តជាប់តំបន់ឆ្នេរសមុទ្រភាគខាងកើតនិងអេសានចិន